ព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចនៅលើពិភពលោកទាំងមូលដែលបានប្រទានលុយមកផែនដីនេះឲ្យទូបង្គំទាំងអស់គ្នាបានទិញញោមញ៉ាំសូមព្រះអង្គប្រទានពរ ឲ្យពិភពលោកនេះបានประกอบដោយសេចក្តីសុខសាន្តក្នុងនាមព្រះយេស៊ូវជាបុត្រាព្រះអង្គអាមែនអាមែនណែចែកគ្នាធំចែកគ្នាកុំដើមនេះកុំដើមនេះចែកគ្នាអេចែកគ្នាណែចែកគ្នា Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.